រិហារិយៈក្នុងភាសានៅរដូវ3ខែ4ខែ5ខែហ្នឹងទេរហូតអស់កាលនៃឆ្នាំហ្នឹងគឺរក្សាបានហើយពុទ្ធបរិស័ទយើងក៏ងាយយល់ទេពីព្រោះតេតួងទៅនឹងសិក្ខាបទអបោសុតហ្នឹងគឺសិតតែមហាកុសលប្រព្រឹត្តទៅដើម្បីវាចានៅបញ្ញវេរាហើយក៏ជាពិសេសវាចានៅកាមគុណទាំងឡាយទាំងពួងហ្នឹងហើយអញ្ចឹងអាចដូចថារក្សាមួយខែទៅខាន2ខែទៅរក្សាមួយខែទៅហ្នឹងក៏បានដែរតែព្រះកថាលោកប្រាប់មកយើងមិនអាចរក្សាពេញមួយឆ្នាំបានណាហ្នឹងហើយអញ្ចឹងគឺថាសំខាន់ចេតនាយើងដែលប្រព្រឹត្តទៅដើម្បីវាចានៅកាមគុណទាំងឡាយហ្នឹងប៉ុណ្ណាហើយកុំចាំបាច់និយាយដល់ទៅអបោសុតគ្រាន់តែមេធនវិរតិមួយហ្នឹងក៏ជាព្រះមច្ចរិយធម៌ហ្នឹងសម្រាប់បាសកបាសិកាយើងហ្នឹងហ្នឹងហើយក្នុងព្រះមច្ចរិយធម៌ប្រម៉ែប្រមូលមកមាន10ហ្នឹងមានមេធនវិរតិហ្នឹងមួយតែឯងអញ្ចឹងជាព្រះមច្ចរិយធម៌ដល់ប្រសើរមួយហើយអបោសុតសិលហ្នឹងសិក្ខាបទច្រើនមានមេធនវិរតិនៅក្នុងនឹងផងដែរហ្នឹងហើយនេះក៏គុណចាស់ចិត្តរកតោខេមសំអាតគង់នៅវត្តនន្ទធូណារាមទាំងកោះខ្សាច់ខេត្តពោធិ៍សាត់ហ្នឹងក៏សូមសួរលោកគ្រូ3សំណួរទី1តើបុគ្គលលះតណ្ហាដោយតណ្ហាហ្នឹងយ៉ាងដូចម្ដេចហ្នឹងនៅក្នុងអង្គត្រនិកាយចតុកនិបាតបៃដកលេខ42នៅក្នុងឥន្ទ្រិយវៈភិក្ខុនីសូត្រទី9ក្នុងវគ្គហ្នឹងមាន10ទៅសូត្រហ្នឹងគឺព្រះអនន្តប្រកាសសម្ដែងអាស្រ័យតណ្ហាលះតណ្ហាហ្នឹងដោយតណ្ហាហ្នឹងវាចូលនៅក្នុងបុគ្គលពួក3ដែលព្រះពុទ្ធអង្គសម្ដែងនិរាសោអាហ្នឹងអត់ប្រាថ្នាព្រះអរហន្តទេសំបីតែសិលអត់មានផងទេបើអាសង្សោនេះប្រាថ្នាព្រះអរហន្តហើយដល់តែបានសម្រេចព្រះអរហន្តទៅបានប្រះចាកតណ្ហាហ្នឹងទៅជាវិកតាសោបុគ្គលពួក3ក្នុងបៃដកលេខ83ចឹងហើយព្រះអនន្តសម្ដែងឲ្យដល់ភិក្ខុនីនឹងឯងចឹងអាស្រ័យតណ្ហាលះតណ្ហាហ្នឹងប្រាថ្នាព្រះអរហន្តដល់អញ្ចឹងទៅមិនមានតែតណ្ហាហើយមិច្ឆាទិដ្ឋិទៅដើរផ្លូវខុសទេគឺត្រូវចូលមកក្នុងមជ្ឈិមបដិបត្តិគ្រាន់តែជាកម្លាំងចិត្តហ្នឹងវាតាក់ទងតណ្ហាដែលប្រាថ្នាព្រះអរហន្តហ្នឹងធ្វើថាណែភិក្ខុអង្គដតីហ្នឹងក៏ជាកូនរបស់ព្រះពុទ្ធដែរមិនក៏លោកបានទទួលមរតកពោធិបក្ខយធម៌ហ្នឹងយើងមានសិលយើងកូនព្រះពុទ្ធដែរណាមិនក៏អត់បានអញ្ចឹងខំឲ្យបានខំហ្នឹងគឺខំក្នុងសិលសមាធិបញ្ញាហ្នឹងឯងហ្នឹងហើយមជ្ឈិមបដិបត្តិទៅសម្រាប់ព្រះអរហន្តទៅអស់តណ្ហាហើយតណ្ហាហ្នឹងវាអត់ទាញយកបដិសន្ធិមកបានយើងកុំឲ្យគិតខុសតណ្ហាអត់ទាញយកបដិសន្ធិហ្នឹងបានដីថាតណ្ហាលោកក្នុងជាតិហ្នឹងហ្នឹងហើយវាមិនអាចនាំឲ្យមានបដិសន្ធិតទៅបានមកអំពីទីបំផុតលោកសម្រេចព្រះអរហន្តហ្នឹងឯងចឹងគាត់ថាមិនសម្រេចព្រះអរហន្តទេតណ្ហានុស័យហ្នឹងវានៅជាបកតោបនិស្សយបច្ច័យអាកតិវានាំឲ្យមានកម្មនិមិត្តកតិនិមិត្តមកកតិ5ប្រការហ្នឹងកតិណាមួយហ្នឹងឯងហ្នឹងអាហ្នឹងនៅក្នុងអាស្រ័យតណ្ហាប្រព្រឹត្តទៅដើម្បីអស់តណ្ហាអាស្រ័យមាននេះចឹងណាមានតណ្ហាមាននេះទៀតត្រង់ឲ្យថាអង្គដតីជាកូនរបស់ព្រះពុទ្ធយើងក៏កូនព្រះពុទ្ធដែរអាហ្នឹងមាននេះហ่ะ